ឲ្យម៉ែមិនចេញទៅលក់អស់ទេតើឲ្យម៉ែធ្វើអីវិញទៅកូនយើងគ្មានដើមទុនទុកសម្រាប់រកស៊ីដូចគេទេរួមទាំងភូមិសារីនិងភូមិសារីក៏ត្រូវក្រុមចាប់ចាក់ជាច្រើនកំបិនដេកដួលខ្លួនខ្លុកថាកូនស្រីខ្ញុំបបផម៉ែម៉ែម៉ែកំតើចាកូនម៉ែបុកម៉ែបាយខ្ញុំរៀបចំរួចហើយបុកនឹងម៉ែមកពិសាបាយសិនមកអឺនឹងហើយកូនតោះពុកវាក៏រៀបចំបាយរួចហើយទៅហូបបាយសិនទៅណាអឺហូបហើយចាំធ្វើទៀតនឹងហើយម៉ែវាតោះហឹមម៉ែវាខ្ញុំគិតថាបើយើងរស់ស៊ីលក់តែអស់បែបនេះយើងនៅតែប៉ុណ្ណឹងមិនបានសល់អីដូចគេទេខ្ញុំដឹងហើយពុកវាតែពេលនេះតើពុកវាឯងចង់ធ្វើអីទៅខ្ញុំគិតចង់ទៅរកការងារធ្វើចុះទូកសមុទ្រជាមួយលោកសេដ្ឋីតែការងារចុះទូកនេះគ្រោះថ្នាក់ណាស់ពុកវាតែបើមិនធ្វើទេពួកយើងបានប្រាក់ឯណារំពឹងលើការលក់អស់នេះមួយថ្ងៃមួយថ្ងៃមិនដែលសល់អីសោះហើយដូចជាពួកយើងនេះខ្ញុំថាមួយមិនជ្រៅទៅមិនឆ្ងាយនោះទេមិនបាច់ខំប្រឹងពេកទេណាពុកវាអើយរឿងនេះគឺទាល់តែយើងប្រថុយបើមិនប្រថុយទេយើងធ្វើមិនដឹងថាយើងអាចរកបានឬមិនបាននោះម៉ែវាហើយពុកវាឯងចង់ទៅពេលណាដែរស្អែកនេះហើយម៉ែវាហើយចុះពុកវាឯងមានស្គាល់អ្នកណាដែលធ្វើការជាមួយលោកសេដ្ឋីដែរទេគឺមានមិត្តខ្ញុំម្នាក់ឈ្មោះសលឿនគេធ្វើការជាមួយលោកសេដ្ឋីដែរគេថាស្អែកនេះគេនឹងមកសួរម្ដងទៀតបើសិនជាខ្ញុំសម្រេចថាទៅគេនឹងយកខ្ញុំទៅជាមួយគេតែម្ដងពុកអើហើយចុះមកពុកទៅធ្វើការតើពុកអាចមកលេងផ្ទះបានទេពុកចុះទូកម្ដងរាប់ខែនោះកូននៅពេលដែលពុករកប្រាក់បានច្រើនហើយពុកនឹងត្រឡប់មករកកូននិងម៉ែកូនវិញណាឆាប់ហូបបាយទៅកូនម៉ែវាហូបបាយទៅយប់ហើយណាពុកវានេះពុកវាគិតច្បាស់ហើយមែនទេថាត្រូវទៅចុះទូកនោះច្បាស់ហើយម៉ែវាខ្ញុំទៅមិនយូរទេនឹងត្រឡប់មកវិញហើយម៉ែវាឯងកុំបារម្ភពេកសារីអើយសារីអូសលឿនមិត្តខ្ញុំគេមកហើយតើម៉ែវាសលឿនខ្ញុំនៅខាងនេះអ្នកអើយជំរាបសួរចាជំរាបសួរលោកបងយ៉ាងម៉េចហើយសារីសម្រាប់យ៉ាងណាយ៉ាងណីហើយរឿងទៅចុះទូកនោះរឿងនេះខ្ញុំបានពិភាក្សាជាមួយប្រពន្ធខ្ញុំរួចហើយខ្ញុំគិតថាចង់ទៅធ្វើការជាមួយសលឿនឯងដែរបើសម្រេចថាទៅអញ្ចឹងឆាប់ទៅរៀបចំអីវ៉ាន់មកពួកយើងទៅឥឡូវនេះតែម្ដងចាំខ្ញុំទៅរៀបចំអីវ៉ាន់ឲ្យពុកវាណែឯងសម្រេចចិត្តថាទៅនេះមិនខុសទេការងារជាមួយលោកសេដ្ឋីបានប្រាក់ច្រើនប៉ុន្តែការងារនេះគ្រាន់តែយើងត្រូវនៅលើទូករហូតតើឯងទ្រាំបានដែរទេខ្ញុំមិនមែនជាអ្នកសនុកអីទេការងារប៉ុណ្ណឹងខ្ញុំអាចធ្វើបានពុកវានេះបងវិចខោអាវពុកពុកតែកំភ្លេចនឹកដល់កូននឹកម៉ែផងណាពុកណាមុនថាកូនក
្មានពេលណាដែលពុកមិននឹកដល់កូននិងម៉ែកូនទីពុកសន្យានឹងកូនពេលដែលពុករកប្រាក់បានច្រើនពេលណាពុកនឹងត្រឡប់មករកកូនវិញភ្លាមតោះសេរីឆាប់ឡើងរទេះកូនទៅបញ្ញាប់បានទៅដល់តោះសលឿនហុយហើយហុយហុយហឹមប៉ាក់ប៉ាក់ប៉ាក់កំទៅអីណាប៉ាក់ណាប៉ាក់អើយប៉ាក់កូននឹកប៉ាក់ណាណាប៉ាក់មិនថាកូនកុំរត់តាមពុកអីណាកូនប្រយ័ត្នដួលណាកូនមិនថាទៅវិញទៅកូនពុកស្រឡាញ់កូនមិនថាកូនកំជុំអីណាកូនណាកំជុំម៉ែម៉ែតោះកូនទៅផ្ទះយើងវិញណាកូនណាមិនថាកូននៅផ្ទះឬទេម៉ែយកអស់ទៅលក់លក់អស់ហើយម៉ែនឹងត្រឡប់មកវិញណាកូនម៉ែពេលនេះពុកមិននៅទេអញ្ចឹងម៉ែឲ្យខ្ញុំចេញទៅលក់ជាមួយម៉ែដែរទៅណាម៉ែណាអើយមិនបាច់ទេកូនកូននៅផ្ទះនឹងហើយម៉ែនឹងប្រញាប់រកកូនវិញណាតែខ្ញុំចង់ជួយម៉ែខ្លះម៉ែរកតាមម្នាក់ឯងបែបនេះមិនស្រួលទេអូយកុំអីកូននៅផ្ទះនឹងហើយណានៅដាំបាយដាំទឹកម៉ែមិនចង់ឲ្យកូនលំបាកទេម៉ែទៅហើយណាចាស់ម៉ែមីនីក្រោយហាមកូនស្រីមិនឲ្យចេញទៅលក់ជាមួយខ្លួនហើយក៏ប្រញាប់ទាញរទេះដែលមានដាក់អុសពេញនោះចេញទៅនៅតាមផ្លូវមីនីខំប្រឹងទាញរទេះយ៉ាងលំបាកព្រោះតែក្នុងរទេះនោះដាក់អុសច្រើនពីធ្វើឲ្យរទេះក្រឡាប់ចាក់ដែលនៅក្នុងរទេះនោះចេញទៅពីរទេះហើយមីនីដកដង្ហើមធំបន្តិចរួចក៏មនីមលីរើសអុសដាក់លើរទេះនោះវិញរួចទាញរទេះទៅបន្តអ្នកបងថ្ងៃនេះអ្នកបងត្រូវការទិញអុសទេអូថ្ងៃនេះមិនត្រូវការទេនីអើយព្រោះអុសប្រើមិនទាន់អស់ផងអោះចាស់អ្នកបងអំស្រីថ្ងៃនេះយកអុសដុតទៀតទេអំអូថ្ងៃនេះមិនត្រូវការទេនីអើយព្រោះនំលក់មិនសូវដាច់ផងអញ្ចឹងអុសនេះក៏មិនសូវជាប្រើអីច្រើនដែរចាស់អំថ្ងៃនេះមីនីលក់អស់មិនដាច់សោះរីឯមេឃក៏ចិត្តភ្លៀងទៀតរទេះក៏ធ្ងន់មេឃក៏ចិត្តយប់ដូច្នេះគាត់ក៏សម្រេចចិត្តថាត្រឡប់ទៅផ្ទះវិញទាំងដែលមិនបានប្រាក់សូម្បីមួយកាក់ឡើយមីនីដើរបានពាក់កណ្ដាលផ្លូវមេឃក៏ស្រាប់តែភ្លៀងខ្លាំងខុសពីធម្មតាធ្វើឲ្យមីនីពិបាកនឹងអស់រទេះព្រោះតែផ្លូវរអិលខ្លាំងថែមទាំងធ្ងន់ទៀតផងចំណែកនៅផ្ទះឯនេះវិញមុនថាយកធុងមកត្រង់ទឹកដែលហូរស្រក់តាមប្រឡោះដំបូលធ្លុះធ្លាយនៅក្នុងផ្ទះមានសភាពសើមគ្រប់ទីកន្លែងមុនថានាងនឹកបារម្ភចំពោះម្ដាយនិងឪពុកនាងណាស់ព្រោះមិនដឹងថាតើម្ដាយដែលចេញទៅលក់អស់នឹងឪពុកដែលកំពុងតែចោះទូលំបាកយ៉ាងណាទៅនាងតូចអង្គុយយំតែម្នាក់ឯង
យម៉ែម៉ែតើម៉ែពេលនេះម៉ែចាំមិនទៅហើយពុកនៅពេលពុកចាស់ទូកហើយភ្លៀងខ្លាំងបែបនេះតើពុកលំបាកទេខ្ញុំបានអំពីពុកនឹងម៉ែខ្លាំងណាស់នាងតូចកំពុងតែអង្គុយយំក្នុងខ្ទមកំសត់ស្រាប់តែឃើញម្ដាយនាងកំពុងតែទាញរទេះអស់យ៉ាងលំបាកមកដល់ផ្ទះឃើញបែបនេះនាងក៏រត់ទៅជួយម្ដាយម៉ែម៉ែត្រឡប់មកវិញហើយមែនទេម៉ែម៉ាចាំកូនជួយម៉ែចាំកូនជួយទាញណាម៉ែអូម៉ែធ្វើអីកូនមិនបាច់មកជួយម៉ែទេម៉ែអស់ម្នាក់ឯងបានណាមិនអីទេម៉ែចាំកូនជួយម៉ែតោះម៉ែប្រញាប់ឡើងលើផ្ទះទៅម៉ែចាស់កូនម៉ែនេះសំពត់នឹងអាវម៉ែឆាប់ផ្លាស់ទៅណាចាស់កូនកូនឆាប់ផ្លាស់សម្លៀកបំពាក់ដែរទៅណាកូនចាស់ម៉ែបន្ទាប់ពីមីងនីនឹងមុនថាផ្លាស់សម្លៀកបំពាក់ហើយមុនថាក៏ដួសបាយឲ្យមីងនីហូបទាំងពីរអ្នកម្ដាយនិងកូននាំគ្នាហូបបាយអមដោយភ្លើងចង្កៀងផ្លុងផ្លុងក្រោមដំបូលធ្លុះធ្លាយដែលមានដំណក់ទឹកភ្លៀងស្រក់មិនដាច់គ្រាប់ម៉ែម៉ែទៅផ្សារបាយចាស់កូនម៉ែថ្ងៃនេះមិនក៏អស់នៅសល់ច្រើនម្ល៉េះម៉ែថ្ងៃនេះមិនមានអ្នកទិញអស់ទេកូនម៉ែលក់មិនសូវដាច់សោះឡើយម៉ែម៉ែហត់ហើយម៉ែឈប់ចេញទៅលក់ទៀតទៅណាម៉ែណាបើម៉ែមិនចេញទៅលក់អស់ទេតើឲ្យម៉ែធ្វើអីវិញទៅកូនយើងគ្មានដើមទុនទុកសម្រាប់រកស៊ីដូចគេទេមានតែរបរលក់អស់នេះហើយណាកូនម៉ែខ្ញុំគិតថាចង់តែបេះតកូនឬបន្លែនៅចិត្តចិត្តនេះចូលទៅលក់ក្រែងបានប្រាក់ខ្លះណាម៉ែមិនថាកូនកូននៅក្មេងណាស់ពេលនេះកូនទើបតែអាយុ8ឆ្នាំម៉ែមិនចង់ឲ្យកូនធ្វើការងារលំបាកដូចម៉ែទេតែម៉ែពិបាកណាស់ពេលនេះពុកមិននៅទៀតបើខ្ញុំមិនជួយម៉ែទេតើបានអ្នកណាជួយម៉ែទៅមិនអីទេកូនម៉ែតស៊ូបានឆាប់ហូបបាយទៅណាកូនណាចាស់ម៉ែអ្នកទាំងពីរក្រោយហូបបាយរួចរៀបចំកន្លែងដើម្បីសម្រាកប៉ុន្តែនៅក្នុងផ្ទះសើមអស់ទៅហើយមានតែនៅកន្លែងដែលពួកគេហូបបាយប៉ុណ្ណោះដែលមិនមានទឹកភ្លៀងស្រក់ព្រោះមានដំបូលបិទជិតទាំងពីរអ្នកម្ដាយនិងកូនអង្គុយនៅទីនោះរងចាំរាំងភ្លៀងមិនថាកូនជប់ហើយកូនគេលើកភ្លើងម៉ែមកកូនមិនអីទេម៉ែម៉ែសម្រាកចុះម៉ែមកពីលក់អស់វិញអស់កម្លាំងណាស់មិនអីទេកូនគេងលើភ្លើងម៉ែមកបន្តិចទៀតរាំងភ្លៀងចាំម៉ែត្រៀមចំខាងក្នុងឲ្យកូនគេងឲ្យបានស្រួលបួលចាស់ម៉ែកូនស្រីកំសត់ក៏គេងលើភ្លើងម្ដាយមីងនីនឹកបារម្ភទៅដល់ប្តីខ្លួនដែលកំពុងតែនៅលើទូកមិនដឹងថាតើពីនេះយ៉ាងម៉េចទៅហើយទីព្រោះមានភ្លៀងបែបនេះអ្នកនៅលើទូកច្បាស់ជាពិបាកជាមិនខានដូចជាការគិតរបស់មីនីពិតមែនពេលនេះរួមទាំងគុំសារីនិងគុំសលឿននាំគ្នាបាំងទូកដើម្បីកុំឲ្យទឹកភ្លៀងស្រក់ចូលក្នុងទូកចំណែកឯកម្មករខ្លះទៀតខំបាច់ទឹកចេញពីទូកព្រោះខ្លាចលិចនាំគ្នាបាំងខ្នោឲ្យជិតទៅកុំឲ្យលិចទូកឲ្យសោះណាបើមិនអញ្ចឹងទេទំនិញរបស់លោកសេដ្ឋីច្បាស់ជាលិចទៅតាមទឹកជាមិនខានសលឿនឯងមកជួយទាញខាងណែនតិចមកជាប់ហើយឬនៅជាប់ហើយតោះនាំគ្នាទៅខ្នោទៅជួយបាច់ទឹកចេញពីទូកផងទៅតាតាតាជួយគ្នាម្ដាយមួយជើងទៅឲ្យលឿនឡើងឲ្យលឿនតិចឡើងភ្លៀងចាប់ផ្ដើមបង្អត់ហើយតើតាមមើលទៅ
ប្រហែលជាលែងអីហើយគ្នាយើងបាច់ទឹកចេញពីទូករួចហើយនឹងលែងអីហើយហើយយ៉ាងម៉េចហើយសេរីមិនមានអីទេសម្លាញ់ការចុះទូកគឺបែបនេះហើយបានប្រាក់ច្រើនតែបើមានភ្លៀងបែបនេះក៏រៀងប្រថុយដែរមុននឹងគ្នាសម្រេចចិត្តមកធ្វើការនៅទីនេះគ្នាក៏បានត្រៀមខ្លួនហើយដែរតែពេលនេះគ្នាបារម្ភតែប្រពន្ធនិងកូនគ្នាទីមិនដឹងថាពេលនេះពួកគេយ៉ាងម៉េចទៅហើយទីមិនអីទេទ្រាំតិចទៅមិនយូរទេឯងនឹងបានទៅជួបពួកគេវិញហើយអូភ្លឺហាញ់តាមិនថាភ្ញាក់ឡើងកូនភ្លឺហើយអាម៉ែនេះម៉ែយកម៉ែអង្គុយបាត់នេះរហូតមែនទេម៉ែចាតែម៉ែមិនអីទេកូនអូយអូយអូយយម៉ែម៉ែយ៉ាងម៉េចនឹងម៉ែម៉ែឈឺចង្កេះងើបមិនរួចទេកូនម៉ែម៉ាស់ម៉ែខ្ញុំជួយគ្រែម៉ែតែសម្រាកម៉ែម៉ែសម្រាកនៅទីនេះហើយម៉ែមិនបាច់ចេញទៅរកប្រាក់ទេទុកឲ្យខ្ញុំជាអ្នកចេញទៅរកវិញណាម៉ែណាតាកូនទៅរកអីទៅកូនខ្ញុំនឹងទៅរកបេះទៅកូនដើម្បីយកទៅលក់នៅឯផ្សារម៉ែសម្រាកចុះណាម៉ែណាម៉ែថាកូនកុំទៅអីម៉ែមិនចង់ឲ្យកូនចុះទឹកទេមិនអីទេម៉ែម៉ែសម្រាកចុះខ្ញុំទៅឆាប់មកវិញទេណាម៉ែអូតាកូននៅទីនេះល្អល្អណាស់ខ្ចីខ្ចីច្បាស់ជាលក់ដាច់បានប្រាក់ច្រើនមិនខានទេច្រើនគួរសមដែរតាបេះប៉ុណ្ណឹងសិនចុះចាំថ្ងៃក្រោយចាំមកបេះទៀតមីងទិញតកួនទេមីងយីក្មួយយកម្នេះមកអុយតកួនខ្ចីខ្ចីល្អណាស់ក្មួយឲ្យមីងពីរដុំមកណាក្មួយចានេះមីងអឺហើយនេះប្រាក់អរគុណមីងអំទិញតកួនទេអំមើលឯណាទៅតកួនសុំមើលបន្តិចមើលអូល្អណាស់ឲ្យអំបីដុំមកណាក្មួយចាអំនេះតកូនអ៊ំអឺអើហើយនេះប្រាក់ក្មួយអរគុណអ៊ំអីមើលចុះនៅក្មេងទេតែចេះរកប្រាក់ទៅហើយមុនថានាងដើរលក់ត្រកួនទាល់តែអស់បានប្រាក់គូសំដែរក៏យកទៅទិញម្ហូបដើម្បីយកទៅចំអិនឲ្យម្ដាយដែលនៅឯផ្ទះចំណែកមីងនីនៅឯផ្ទះឯនោះវិញឈឺចង្កេះខ្លាំងណាស់មិនអាចងើបរួចឡើយថែមទាំងក្អកខ្លាំងទៀតផងព្រោះតែគាត់ធ្វើការធ្ងន់លើសកម្លាំងនឹងត្រូវទឹកភ្លៀងទើបធ្វើឲ្យគាត់ធ្លាក់ខ្លួនឈឺបែបនេះឈាមតាខ្ញុំកាត់អីចេះម៉ែម៉ែអើយម៉ែថ្ងៃនេះខ្ញុំរកប្រាក់បានច្រើនណាស់ម៉ែថែមទាំងបានទិញម្ហូបយកមកធ្វើឲ្យម៉ែពិសាទៀតណាម៉ែម៉ែចាំតិចណាចាំកូនធ្វើម្ហូបឲ្យម៉ែហូបខ្ញុំអាណិតកូនណាស់តើតែអាយុ8ឆ្នាំសោះតើត្រូវមកលំបាកបែបនេះមីងនីបានត្រឹមសម្រក់ទឹកភ្នែកព្រោះអាណិតដល់កូនស្រីតែពេលនេះមិនអាចកំរើកខ្លួនបានព្រោះឈឺចង្កេះស្ទើរតែដាច់ទៅហើយថែមទាំងក្អកឥតឈប់ទៀតចំណែកមន្តាពេលចំអិនម្ហូបរួចហើយក៏ដួសយកទៅបញ្ចុកម៉ែម៉ែម៉ែប្រសាម៉ែសិនទៅម៉ែចាស់កូនម៉ែម៉ែប្រសាទេចាប់តាំងពីពេលនោះមកមីងនី
ពុំដែលបានចេញទៅរកស៊ីឡើយព្រោះមិនអាចងើបទៅណារួចគឺមានតែមន្តថាប៉ុណ្ណោះដែលតែងតែចេញទៅរកបេះបន្លែពីនេះពីនោះយកទៅលក់ដើម្បីបានប្រាក់ទិញម្ហូបគឺយើងត្រូវការប្រាក់របស់ឯងថាប្រគល់ប្រាក់ឲ្យយើងភ្លាមមកទេយើងមិនឲ្យទេមិនឲ្យមែនទេពួកឯងឆាប់ចូលភ្លាមទៅក្រុមចោរព្រៃដែលមានគ្នា3នាក់ក្នុងដៃកាន់សុតតែកំបិនបានស្ទុះចូលទៅចាប់ទាញយកបង្វេចរបស់ពូសារីចំណែកពូសលឿនទាញបានដំបងឈើដែលនៅក្បែរនោះវាយតដៃជាមួយក្រុមចោរព្រៃនោះវិញពូសារីដែលពុំមានអ្វីនៅក្នុងដៃដើម្បីតតាំងជាមួយនឹងពួកចោរក៏ត្រូវក្រុមចោរចាក់ជាច្រើនកំបិនដេកដួលក្នុងថ្លុកឈាមសារីសារីពួកអាចោរព្រៃពួកឯងនេះសាហាវណាស់ពេលនេះគ្នាវាម្នាក់ត្រូវបានយើងចាក់ងើបលែងរួចទៅហើយពួកឯងឆាប់ទៅយកបង្វេចរបស់វាទៀតមកពួកឯងធ្វើបាបមិត្តយើងពួកឯងនេះព្រៃផ្សៃណាស់មកមិនចង់ដូចជាវាទេឆាប់ឲ្យបង្វេចភ្លាមមកទេយើងមិនឲ្យឯងជាដាច់ខាតព្រាននោះក្រុមចោរព្រៃរៀបនឹងចូលទៅប្លន់យកបង្វេចស្រាប់តែមានអ្នកភូមិមកទាន់ម្នាក់កាន់កំបិតនិងពូថៅគ្រប់ដៃចូលមកជួយពូសលឿនពួកអាចោព្រៃចង្រៃកុំធ្វើអីផ្ដេសផ្ដាសប្រយ័ត្នយើងមិនទុកជីវិតឲ្យពួកឯងណាពួកឯងឆាប់រត់ភ្លាមទៅសារីសារីអាយយ៉ាងមិនហើយសារីសលឿនយើងមិនរួចទេឯងជួយយករឿងនេះទៅប្រាប់ដល់ប្រពន្ធនឹងកូនគ្នាផងហើយកុំភ្លេចជួយមើលថែពួកគេផងឮទេសារីសារីក្រៃឯងចង់ជួយប្រពន្ធនឹងកូនឯងណាមែនទេហេតុអីបានជាឯងមកនិយាយបែបនេះសារីយើងចង់ឲ្យឯងទៅជួយប្រពន្ធនឹងកូនឯងដល់ខ្លួនឯងយើងនឹងនាំឯងទៅឯងទ្រាំតិចទៅណាកុំអីខ្ញុំដឹងច្បាស់ថាខ្ញុំមិនរស់ទេកុំភ្លេចយកសពខ្ញុំទៅបូជាហើយយកធាតុខ្ញុំទៅឲ្យប្រពន្ធនិងកូនខ្ញុំផងណាខ្ញុំលាហើយសារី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 ក្មួយអើយយកសពគេទៅបូជាទៅណាដើម្បីឲ្យគេបានទៅកាន់សុគតិភពអណិតណាស់មិនគួរណាមកជួបរឿងបែបនេះទេបាទអ៊ំសារីសូមឯងទុកចិត្តចុះគ្នានឹងមើលថែប្រពន្ធកូនឯងសូមឯងទៅឲ្យស្ងប់ចិត្តចុះបឋមពុកហេតុអីហេតុអីបានជាទៅជាបែបនេះពុកអើយពុកម៉ែនឹងកូនរងចាំពុកត្រឡប់មកផ្ទះវិញរាល់ថ្ងៃតែរំថ្ងៃដែលពុកត្រឡប់មកវិញ
តែនេះនេះជាអ្វីទៅពុកពុកលោកបងខ្ញុំអរគុណណាស់ដែលលោកបងរៀបចំបូជាប្តីខ្ញុំនិងយកធាតមកផ្ទះពុកវាពេលនេះពុកវាបានមកដល់ផ្ទះវិញហើយខ្ញុំសោកស្ដាយណាស់ស្ដាយណាស់ដែលមិនបានឃើញមកពុកវាជាលើកចុងក្រោយសំពុកវាតែបានស្ងប់សុខចុះតារីពេលនេះខ្ញុំយកធាតឯងមកជួបប្រពន្ធនិងកូនឯងហើយឯងទៅឲ្យបានសុខចុះណា3ឆ្នាំកន្លងផុតទៅម៉ែម៉ែយ៉ាងមកហើយម៉ែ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 ក្អកធ្លាក់ឈាមទៀតហើយម៉ែម៉ែខ្ញុំភ័យណាស់ម៉ែម៉ែអើយកុំភ័យអីកូនមនុស្សយើងកាត់ចាស់ឈឺស្លាប់គឺជាច្បាប់ធម្មជាតិគ្មានអីគួរឲ្យខ្លាចទេអត់ទេម៉ែម៉ែត្រូវទៅនៅម៉ែនៅដើម្បីកូនណាម៉ែមិនថាកូនម៉ែឈឺជំងឺនេះយូរឆ្នាំមកហើយជំងឺម៉ែពេលនេះម៉ែដឹងច្បាស់ណាស់អត់ទេម៉ែខ្ញុំមិនឲ្យម៉ែទៅណាទេមិនឲ្យម៉ែទៅណាជាដាច់ខាតម៉ែត្រូវទៅណាជាមួយកូនណាម៉ែណាមិនថាម្ដាយឯងយ៉ាងម៉េចទៅហើយពូម៉ែខ្ញុំថ្ងៃនេះក្អកខ្លាំងណាស់នឹងមានធ្លាក់ឈាមច្រើនខុសសពម្ដងខ្ញុំអរំពីម៉ែណាស់ពូអ្នកអើយពេលនេះអ្នកយ៉ាងម៉េចទៅហើយក្នុងខ្លួននោះលោកបងខ្ញុំគ្មានសង្ឃឹមទេសូមលោកបងជួយមើលកូនខ្ញុំផងខ្ញុំមិនរស់ទេលោកបងលោកបងត្រូវសន្យានឹងខ្ញុំមើលថែកូនស្រីខ្ញុំបបផម៉ែម៉ែម៉ែកំតែចៅកូនម៉ែពុកតែចៅកូនម្នាក់ហើយហេតុអីម៉ែតែចៅកូនទៀតម៉ែម៉ែអើយឲ្យកូនរំពឹងអ្នកណាម៉ែម៉ែម៉ែដឹងខ្លួនវិញមកម៉ែមន្តថាក្មួយកាត់ចិត្តទៅណាពេលនេះពុកនឹងម៉ែក្មួយបានស្លាប់ទៅហើយពូសន្យាថាពូនឹងមើលថែក្មួយឲ្យបានល្អដូចជាកូនពូម្នាក់ដែរពូខ្ញុំអរគុណពូហើយពុកម៉ែពេលនេះពុកនឹងម៉ែប្រហែលជាបានជួបគ្នានៅឋានសួគ៌ហើយមែនទេតើពុកនឹងម៉ែមានឃើញកូនដែរទេជាតិនេះពុកនឹងម៉ែមិនបានសំណុកសុខស្រួលដូចគេទេកូនមានពេលតិចណាស់
ដែលបានសងគុណពុកនឹងម៉ែហើយនេះគឺជាសំណោកនៃជីវិតកូនដែលកូនមិនអាចបំភ្លេចបានបើចិត្តក្រោយមានមែនកូនសូមកើតជាកូនពុកនឹងម៉ែទៀតដើម្បីឲ្យកូនបានសងគុណពុកនឹងម៉ែឲ្យបានយូរជាងនេះកូនស្រឡាញ់ពុកនឹងម៉ែណាស់ទោះជាពេលនេះពុកនឹងម៉ែស្លាប់ប៉ុន្តែកូនមិនដែលភ្លេចគុណលោកទាំងពីរឡើយសូមពុកនឹងម៉ែបានទៅកាន់ទីឋានសុគតិភពចុះ